បងប្អូនទាំងអស់គ្នាជប៉ុនគឺជារបស់ប្រជាជនទេមិនមែនជាព្រះរាជានិយមឡើយឬតែមិនមែនជារបស់កងទ័ពទៅទៀតនេះគឺប្រជាជនធម្មតាទេណាចាប់ដល់នឹងជិះជិះចិនចេញពីសាលាហើយមែនហើយこれが大事なんだ、オイルタンクとエンジンの関係について説明しよう。エンジンのデザイン上、ガソリンはまずオイルポンプによってキャブレーターに送られ、そこで空気と混合された後、エンジン部に送られ。ពួកឯងចោលធ្វើអីជូនជាចិញ្ចែងទៅការភ្លាមឯងមិនអាចធ្វើអីបានទេនោះសាលាជប៉ុនមិនអោយជូនជាចិនរៀនចិត្តឯខាតតែឯងឆាប់ចេញទីនេះភ្លាមឯងគ្រូទីអើយថយចេញអូអាយ៉ាមែនតើឯងនិយាយទៅថាតើប៉ះតែមនុស្សតូចតាចនាងអាចជាស្អីដែលបានទៅហេតុនិយាយបាននេះដាក់ខ្ញុំខ្ញុំគឺសាធិមកងជឿជាមនុស្សដែលមិនទុកពួកឯងនៅក្នុងចិត្តទេអញមិនខ្វល់ថាឯងជាអ្នកណាទេអញរាប់ដល់3ឯងចេញពីទីនេះភ្លាមចាំទៅភ្លាម ឥឡូវតើនៅមានអ្នកណាសង្ស័យទៀតទេលោកគ្រូទូពៀនខ្ញុំសុំទោសលោកគ្រូជំនួសវាផងណាឯងគួរតអរគុណគេដែលបានបន្ទូលដៃឯងបើមិនចឹងឯងខ្លាចទៅជាជនខ្លាចឯងមកនេះជាមួយអ្នកណាគេគឺខ្ញុំអូចាំមិនម្នាក់ឯងទេអើក្បាច់គុណក្រាន់បើមែនខ្ញុំគឺលោកគ្រូឈនជាតិនៃក្រុមនាងករីខ្មៅចុះលោកវិញគួងជឿមិនក៏នាងនៅទីនេះដែរអោះលោកពូឈនជាតិស្លាប់ប្រការរបស់ខ្ញុំនេះត្រូវសាររបស់លោកពូធ្វើឲ្យបាក់ទៅហើយឃើញទេណាលោកពូអេប្តីប្រដាស់មែននាងមិនមែនមិនដឹងថាពូរបស់ឯងនេះជាមនុស្សមានល្បីឈ្មោះទេតើពួកឯងមានអ្នកណាជាប់លុយតាមខ្លួននេះយ៉ាមិចពេញចិត្តហើយឬនៅស្រីចលើបឯងនេះដូចជាពុកនាងអញ្ចឹងពិបាកទប់ទល់ណាស់ឯងមិនខ្លាចអត់ប្តីទេអត់បញ្ហាទេឲ្យតែមានឈិនចិនទៅវាគ្រប់គ្រាន់ណាស់ទៅហើយឈិនចិនបាទខ្ញុំនេះឲ្យឈិនចិននៅក្រុមជីងវូមិនជីងវូមិននៅសិង្ហាអញ្ចឹងលោកហួរយានជាគាត់ជាលោកគ្រូរបស់ខ្ញុំហេមែនណាមានបញ្ហាអីហេពូទីបទទួលបានទូរលេខមួយថ្មីថ្មីនេះនៅសៀងហៃរបស់ប្រទេសចិននោះក្នុងទូរលេខនិយាយថាលោកហួរយានជានៅក្នុងការប្រកួតគ្នាត្រូវគេវាយស្លាប់ទៅហើយគូភាគីគឺសាលាក្បាច់គុណរហុងខៅនៃក្រុមនាកខ្មៅរបស់ពួកយើងនេះឈ្មោះរបស់វាគឺកាយឈុនឡុងអ៊ីមិនមែនទេសុំទោស
អ្វីដែលខ្ញុំនិយាយសិតតកខ្ញុំសុំទោសសួររបស់ចិនខ្ញុំចង់ដឹងថាគ្រូខ្ញុំស្លាប់មែនឬមួយក៏អត់លោកគ្រូរបស់បងមិនអាចជន់ចិត្តចិនសម្លាប់ទេត្រូវហាមជន់ចិត្តជប៉ុនឈ្លានពានប្រទេសដទៃដាច់ខាតជាយោប្រជាជនជាយោប្រជាជនជាយោក្នុងឆ្នាំ1921កងទ័ពជប៉ុនបានពង្រីកកងទ័ពឲ្យចូលទៅកាន់កាប់នៅក្នុងដែនដីរបស់ប្រទេសចិននៅឈីតាបងណាបើសិនជាបងទៅលើកនឹងត្រឡប់មកវិញយូរអូនមិនអាចរងចាំបងជាដាច់ខាតឯងចិនចិនបើបងត្រឡប់មកវិញទេរងចាំពូវាចេញពីប្រទេសចិនទៅជប៉ុនវិញនោះបងនឹងត្រឡប់មកមើលអូនប៉ុន្តែចិនចិត្តជប៉ុនទៅច្បាំងនៅឈីងតាគឺច្បាំងជាមួយចិនចិត្តចិនណាអូនគួរតែដឹងហើយថាឈីងតាជាទឹកដីរបស់ចិនចិត្តចិនដែរចិនចិត្តចិននឹងជប៉ុនក៏ដូចគ្នាដែរចិនចិនបងពិតជាស្អប់ចិនចិត្តជប៉ុនយ៉ាងនេះហេខ្ញុំមិនដឹងទេគួងជឿថានៅក្នុងកលៈទេសៈបែបនេះអូននឹងបងសុទ្ធតែគ្មានវិធីជ្រើសរើសបានទេថែខ្លួនផងណាចិនចិនជនជាតិជប៉ុនទេអូលោកកាប៉ិតលោកមិនជនជាតិជប៉ុនទេអញ្ចឹងបសើរជើងគួយជើងគួយអីលោកជើងទៅណាដែរទៅជើងវូមិនអើជើងវូមិនលោកចង់ទៅរៀនក្បាច់គុណទេលោកពូខ្ញុំចង់ទៅរៀនក្បាច់គុណសុនលពូឆាំតៃបានទេរៀនក្បាច់គុណខ្ញុំខាត់លោកកុំទៅជើងវូមិនអីនៅសៀងហៃណាសុទ្ធតែដឹងថាជើងវូមិនពីមុនលេខ1ក៏ប៉ុន្តែឥឡូវមែនលេខ1ទេទូទៅឬក៏អត់បើមិនទៅខ្ញុំផ្លាស់ឆៃកែអូទៅឲ្យលុយលោកចង់ទេណាទៅនោះឲ្យអង្គុយល្អណាអឺចេញដំណើរសុបីតហួយានជាក៏ស្លាប់បាត់ទៅហើយជាងវូមិនលែងមានអនាគតហើយលោកគិតមើលតិចសិនមើលតែខ្ញុំណែនាំសាលាគុណផ្សេងឲ្យលោកនៅកន្លែងនេះអត់មានអនាគតទេលោកឃើញទេសិច្បងទី5មិនសិច្បងទី5អាពីបងមែនមកខ្ញុំជួយកាន់ខ្ញុំអរគុណណាលោកគឺឈិនចិននៅក្រុមជាងវូមិនជាងវូមិនប្រកាសជាមានអនាគតល្អហើយពូចាំតែមើលចុះចាំអីនៅចាំអីទៀតអាសិច្បងទី5សិច្បងទី5លោកគ្រូអើទីនេះជាកន្លែងតម្កល់ព្រលឹងរបស់លោកគ្រូខ្ញុំចង់សាកបាច់គុណជើងទៅខាងក្រៅចុះHit! Hoya!
ខ្ញុំសុំទោសណាសំឡាញ់ហួរខ្ញុំប្រៀបបានគេទេអេខ្ញុំគ្នាតែចៃដន្តទេលោកខំធ្វើដំណើរមកឆ្ងាយយ៉ាងនេះអស់កម្លាំងហើយបើសិនជាលើក្រោយមានឱកាសជួបគ្នាទៀតខ្ញុំនឹងសួរសុខទុក្ខលោកដល់សាលាវិញណាអីរៀនចប់ហើយមិនចំពោះថាយ៉ាងម៉េចទេមកវិញជាការល្អហើយលោកពូនង ដើមឡើយអញគិតថាមិនចង់រំខានអីក្នុងការសិក្សាមិនអោយអ្នកណាទៅប្រាប់អីទេចុះមិនក៏អីដឹងខ្ញុំនៅប្រទេសជប៉ុនមើលសារព័ត៌មានទើបដឹងពួកជនជាតិជប៉ុនឥឡូវនេះបានចិត្តណាស់ឈិនឈិនឥឡូវទៅក្រុងវិញ្ញាណខាងពុកខ្ញុំសិនទេណែធ្វើនេះបានន័យថាម៉េច ឈិនឈិនមិនមែនជាមនុស្សត្រកូលហួរទេធ្វើមិនអាចកាន់ទុកបានលោកពូឈិនឈិននៅជាមួយពុកខ្ញុំតាំងពីតូចមកលោកពុកខ្ញុំចិញ្ចឹមគេធំឡើងគេជាមួយគ្រួសារត្រកូលហួរមានអីខុសគ្នាណែមុនពេលដែលពុកខ្ញុំមិនទាន់តែប្រកួតគ្នាគាត់មានជំងឺជាប់ខ្លួនទៅហើយខ្ញុំបានខាត់គាត់ច្រើនដងទៅហើយតែគាត់មិនព្រមស្ដាប់ខ្ញុំសោះ ឈិនឈិនតាមមានន័យត្រូវសរសេរសម្បត្តិគេដឹងសិនខ្ញុំតែឡើយនេះມັນចាំបាច់សរសេរសម្បត្តិទេឈិនឈិនបងណាស្លាគុណហុងខើជាកន្លែងរបស់ជប៉ុនសូមបីពួកចាត់ចង់គ្នាចូលបាយដែរបើសិនជាឯងមានរឿងអីកើតឡើងក្រុមជាងគូគិតយ៉ាងម៉េចឪពុករបស់ឯងក៏មិនឯងគួងទៀតដែរណាលោកពូឪពុករបស់ឯងបានប្រកល់ឲ្យឯងមើលថែឯងបើសិនជាមានរឿងអីកើតឡើងគិតយ៉ាងម៉េចអាសាអាវូឯងនាំបងអូតូម៉ានអ្នកទៅមើលឈិនឈិនមើលមានរឿងអីកើ
ស្អាតមែនទៅចេញទៅចេញបាទលោកចុងមានទូរស័ព្ទនៅណាគេហ្នឹងអាឡូខ្ញុំជាយានគួយនងជីងសិនណាហ៎អឺមានរឿងធំយ៉ាងនេះហ៎បាទខ្ញុំទៅលើហើយណែតើខ្ញុំទៅសាលាគុណហុងខើមៀវបាទញីទៅតាមជិះចាំជិលងងមែនរបៀបស្រីបំបីជួរណាដល់ស្បែកជើងមានហើយមិនក៏ប្រាប់ស្បែកជើងចូលមកទីនេះជើងខ្ញុំឈិនចិនដល់ក្រុមចេញវូខ្ញុំចង់រកកាយឈុនឡុងអីជនជាតិចិនមិនដែរចូលសាលាគុណហុងខៅបានទេចេញវិញទីនេះជាកន្លែងរបស់ជនជាតិចិនឲ្យតែជនជាតិចិនទៅកន្លែងណាក៏បានដែរអាចចឹងរី
คนชิมวยไอ้เต้เอาไปเทศลาบอกไอ้ใจมั่งขี่มันเชิญเชิญทัวร์กาบกุ๊กเนี่ยได้ยินที่ท่อบัสนิบานและพ่อยามิกอย่างสองข้างเป็นการได้ดาวตีบอกช่างปรากันนับได้ครัวซาตะโกลหัวช่างก็ปรากันนับได้ครัวซาตะโกลหัวไว้จมูกลูกได้ខ្ញុំដឹងថាអាយមិនមែនជាដៃគូរបស់គ្រូខ្ញុំទេคนห้องเขาการไปจนเจ็บปนบักมีมาเชียไปธนาเรื่องมันอายโจบานเต้นะให้ปุ๋ยยามอีกนึงกลุ่มน้องเขียวมันเมียนตัวนะยามันเคยใส่จับบอลตีปรามโจดับตอนนี้ไม่ได้ปุ๋ยเขียวสระเคยหนึ่งอ๋อลูกมือใส่จับบอลตีปรามใจหมายเนาะไอ้มันแม่จะจนเจ็บปนเต้ฮะมันแม่นเต้ครูเรื่องไอ้หนึ่งอัดเมียนเลยไอ้เตียนเมียนเลยไอ้เตี๋ยลูกสุเทียนลูกริจิตุสเมียนไอ้เตี๋ยเมียนไอ้แม่นะดาวบังพอดก็มาก่อเรื่องนะบ้านก่อนตัวตีมวยบังใบชั่วสัญญาบอกตีพรำยังไม่ไปชนะภาษาแม่ภาษาแม่ไอ้เธอจำเรียบจริงๆหรือปูน้องเอาแต่จุกช่างในมุกโนรบาลกรุพอนะได้ยินตีโนรบาลลุงจะอุ้มตอนเฮยพอง
អាថំប្រឡាថំប្រឡាវិញយ៉ាងតិចយ៉ាងតិចអាថំថំថំជួយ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 យកមុនអស់ໄວហោប្រឹងជួយតិចតិចតិចអើយអើយទៅគ្រូប៉ែនខ្ញុំសំខាន់លោកតៃហើយគ្រូប៉ែនបែរតែវិនិច្ឆ័យសាកសពទេទុកឲ្យខ្ញុំវិញត្រូវការវះកន្លែងណាដែរបើចង់វិនិច្ឆ័យពឹសត្រូវវះកពះចេញមកណែពួកឯងកំពុងធ្វើអីហ្នឹងកាយយានគួយពួកគេកំពុងធ្វើអីហ្នឹងវិនិច្ឆ័យសាកសពហេតុអីបានជាលោកមិនខាត់គេលោកបងនងអើយឈិនជិនជាមនុស្សរបស់ក្រុមជីងវូខ្ញុំគ្មានសិទ្ធខាត់គេទេក៏ប៉ុន្តែលោកឈិនជិនសាកសពរបស់លោកពុកមិនក៏ឯងធ្វើប្រេតដែរខ្ញុំបានប្រកួតជាមួយកាយឈួនរួយហើយវាមិនមែនជាដៃគូរបស់លោកគ្រូវ៉ាន់ទេការពេលលោកគ្រូវ៉ាន់ត្រូវគេដាក់ឋានបំពល់ឲ្យស្លាប់កាយជាគួយលោកមិនសងសាយតែប្អូនទី4ត្រូវឋានបំពល់ទេមែនពួកយានជាត្រូវកាយឈួនវាយឡើងគួនឈាមពេលនោះណាក៏ឃើញដែរចឹងមែនហើយឯងស្មានតែរាល់គ្នាគេគ្មានភ្នែកយ៉ាងម៉េចណារបស់នេះលោកពូនងខ្ញុំសោកចិត្តទទួលកំហុសដោយមិនគោរពចំពោះលោកគ្រូប៉ុន្តែតើតើឆៃមើលនឹងការពិតដែរបើសិនជាពូចង់រារាំងខ្ញុំសម្រាប់ខ្ញុំចង់ចុះជីងស៊ឺរឿងនេះមានថ្នាំបំពុលមែនជាមានអះអាងថាគាត់ត្រូវថ្នាំបំពុលមែនពុតនៅណាជាអ្នកដាក់ថ្នាំបំពុលបញ្ហានេះខ្ញុំប្រគល់ឲ្យលោកហើយណែអ្នកទាំងអស់គ្នាជួយបញ្ចុះសពលោកគ្រូសាជាថ្មីម្ដងទៀតណាបាទខ្ញុំបានថាឲ្យថាលោកគ្រូមិនមែនអាចជប៉ុនកំទេចកំទីនោះវាយស្លាប់ទេគេចាំមើលថ្ងៃក្រោយជំនឿជប៉ុននោះក៏អីក៏អាចទៀតទេមែនណាសំណាឲ្យតែសិស្សច្បងទី5មកតាន់បើកុំតែគាត់ពួកយើងមិនតាន់ដឹងផងទេហើយគិតយ៉ាងណាក៏គិតមិនលេចតរសោះលោកគ្រូមិនក៏ត្រូវថ្នាំបំពុលទៅវិញលោកគ្រូមានការជប់រៀននៅខាងក្រៅចានពេកដាក់ថ្នាំបំពុលងាយបំផុតហើយឯងចាំបានទេលោកគ្រូព្រោះតែប្រកួតក៏អាចទន់ជាមួយកៅឈួនចំណាយពេលមួយខែថែខ្លួនឬអីចេញទៅក្រៅនោះត្រូវហើយមនុស្សដែលដាក់ថ្នាំបំពុលប្រកាសជាមនុស្សដែលក្បត់ក្រុមជាងពូហើយសៀវហួយធម្មតាបាយមហូបរបស់លោកគ្រូគឺឯងជាអ្នកទទួលខុសត្រូវមែនទេមែនហើយមានការអីហេលោកពូនងលោកមិនមែនសង្ស័យលើសៀវហួយទេមែនទេហើយមិនមែនទេគំនិតរបស់ពូគឺក្រៅពីសៀវហួយទៅគឺមានអ្នកណាអាចប៉ះពាល់ដល់មហូបអាហារអស់ទៅនេះមិនខានគឺខ្ញុំនេះអើយមនុស្សក្រុមជិញវូទាំងអស់សៀវអ្វីសោះឆ្លងកាត់ខ្ញុំទាំងអស់លោកក៏កំពុងសង្ស័យខ្ញុំហ៎អាសៀវឯងទៅមើលចក្រានបាយមើលតែមានឆ្នាំ7ឆ្នាំក៏ដល់អ្វីទេឆាប់ទៅមើលឲ្យលឿនឡើងមើលពូគេពូកុំច្រឡោតខ្លាំងពេកនេះគ្មានតែតងញឹងទេអាយឆាប់ទៅតើមើលមើលនៅក្នុងចក្រានបាយមើលតែមានរបស់អ្វីដែលអាចឆ្នាំ7មនុស្សស្លាប់បានទេអត់ឆាប់ឡើងឆាប់ឡើងទៅពូកេងពូកុំអាចច្រឡប់យ៉ាងនេះធ្វើអីបើមិនពិនិត្យមើលទីទូបែខ្ញុំស្លាប់ក៏បាត់គ្នាមិនចិត្តដែរតើមានរឿងអីនឹងចេញសើលោកពូនងកំពុងតាមដានមើលឃាតករណាដែលបានសម្លាប់លោកពុកពូកេងយល់ថាពួកយើងសង្ស័យគាត់ខ្ញុំអត់មានតែសង្ស័យគាត់នោះទេឥឡូវចេះណាថ្ងៃក្រោយបាយដែលខ្ញុំដាំព្រមតាមហូបដែលខ្ញុំធ្វើអ្វីកុំស៊ីទាំងអស់ខ្ញុំនៅទីនេះច្រើនឆ្នាំមកហើយលោកម្ចាស់ហួរសុទ្ធតែពិសារបាយរបស់ខ្ញុំតាំងពីតូចដល់ធំនងជីងសិនឯងបាយជាថាខ្ញុំជាអ្នកដាក់ថ្នាំបំពុលឲ្យលោកម្ចាស់ហួរស្លាប់ទៅវិញហើយបានហើយពួកគេទាំងអស់គ្នាពិសារបាយទៅឈិនចិនអាបាយម្ចាស់នេះដាក់ថ្នាំពុលរួយហើយណាលោកគ្រូពិសារបាយជុំគ្នាជាមួយនឹងពួកយើងបើសិនជាមហូបដែលពូដាក់ថ្នាំពុលធ្វើឲ្យលោកគ្រូស្លាប់មែននោះអញ្ចឹងពួកយើងក៏ស្លាប់ទាំងអស់គ្នាដែរឯងបែងចែកសមហេតុសមផលមែននងជីងសិនស្ដាប់ឮហើយនៅសងសាយខ្ញុំទៀតណាពួកគេពិសារបាយទៅណាត្រូវហើយពួកជនជាតិជប៉ុននោះថាមិនបានវិលត្រឡប់មកវិញរកពួកយើងសងសឹកដូច្នេះពួកយើងឆាប់ហូបបាយទៅតោះហូបបាយទៅសាច់ច្បងខ្ញុំចង់ទៅផ្ទះលោកស្មីតបន្តិចគាត់នឹងប្រាប់នៅលទ្ធផលនៃការពិនិត្យមើលថាថ្នាំពុលនោះជាថ្នាំអីទៅខ្ញុំចង់ដឹងណាចង់ដឹងមែនហើយពិនិត្យតាមជាសាស្ត្រពួកឯងធ្លាប់ឃើញគេហាត់ក្បាច់គុណចឹងទេអត់ទេអត់ចានមួយឯងមើលឯងចេះទេ
ច្បងទី5ពីមុនដែរឃើញបងហាន់ចឹងទេតើឥឡូវបងបង្ហាត់ពួកខ្ញុំអ្វីបានទេមកពួកយើងហាត់ទៅអាល្អអោះតោះកាយវិការល្អពេកមិនប្រកាសថាមានប្រយោជន៍ទេហាត់ក្បាច់គុណមិនអាចហាត់បានដល់ងាយទេពេលវាយតែមានទិសដៅតែមួយគត់គឺវាយឲ្យត្រូវគូភាគីហើយនេះខ្ញុំត្រូវមានសំណុំពរឲ្យប្រតិកម្មចំណាយនឹងកម្លាំងព្រមទាំងការវាយលុកធម្មតាបំផុតហើយក៏ត្រង់បំផុតមានប្រយោជន៍ធំបំផុតដែរបើសិនជាចង់វាយគេនោះដំបូងត្រូវវាយឲ្យចេះសិនមែនទេមុនពេលដែលគូភាគីមិនទាន់ចេញមកយើងវាយគេដួលប៉ុន្តែបើសិនជាកម្លាំងមិនគ្រប់គ្រាន់ទេនោះឯងវាយគេដប់ដៃគេនៅតែមិនអីតែគេវាយឯងតែម្ដងឯងដួលទៅហើយអញ្ចឹងទ្រាំលែងបានហើយណាសិស្សច្បងស្រីគេទាំងពីរអ្នកនេះចង់មករៀនក្បាច់គុណលោកឈិនចិនមករៀនក្បាច់គុណដល់ពួកខ្ញុំហ៎មែនណាខ្ញុំចង់រៀនក្បាច់គុណជាមួយលោកគ្រូឈិនអ្នកទទួលខុសត្រូវនៅក្នុងក្រុមជីងវូគឺហួធានស៊ឺគឺឈិនចិនបង្ហាត់ឬមិនបង្ហាត់នោះមិនហ៊ានទៅនៀលនេះគេហៅថាជំហានអីជំហានសេះជំហានសេះខ្ញុំយល់ថាគឺសេះងាប់ទេតោះខ្ញុំមើលតែមើលតាន់បែបនេះបានកម្លាំងមកពីណាខ្ញុំប្រាប់ឯងណាក្នុងក្បាច់គុណរបស់ជប៉ុនមានរបៀបតាន់មួយប៉ិនមែនតែធម្មតាមែនប៉ុន្តែមានការរហ័សណាស់កម្លាំងក៏ធ្ងន់ណាស់ដែរសេចក្តីបានទីប្រាប់តរពួកខ្ញុំមើលតិចមើលអត់ដែរដែរចុះមកប្រងព្រៀមណាបាទចូលស្រួលតាអាយមិនអីទេតែពេលលើកម្លាំងខ្ញុំខ្លួនទាំងអស់រួមផ្សំហើយចាំតន់ណាមានកាអីនេះកុំទៅវិញយប់ណាយអូនចង់ឲ្យបងនៅទីមីងឥឡូវបងជាប្រធានសាលាក្បាច់គុណហើយនេះបងត្រូវទៅវិញពីមុនលោកប៉ាបងនៅរស់បងមិនហ៊ានគេនៅខាងក្រៅទេឥឡូវបងជាប្រធានសាលាគុណហើយខ្លាចអីទៀតតិចលុយថ្ងៃក្រោយគេឃើញច្បាស់ជាគ្មានអ្នកណាគ្រប់បងទេណាអូនមិនជាបងទេតាមានអ្នកណាមិនគ្រប់ភីងសឺរបស់អូននោះបានទេនៅទីនេះហើយណាមុនពេលទៀតភ្លឺបងត្រូវទៅវិញណាខ្ញុំចង់ដឹងពីសកម្មភាពរបស់ជនអស់ទាំងនេះហើយឯងត្រូវខ្លំមើលជនជាតិជប៉ុននោះហ៎នេះនៅលើលោកនេះមានមនុស្សល្ងងខ្លះតែតែមិនដឹងពីកលៈទេសៈសុំទោសខ្ញុំមកយឺតពេលលោកកាយឈួតលោកត្រូវឈិនចិនធ្វើឲ្យភ័យលោកព្រលឹងហើយមែនទេសូម្បីតែទ្វារក៏មិនគោះដែរខ្ញុំចង់ឲ្យលោកសម្រាប់បានច្រើនបន្តិចខ្ញុំមិនឲ្យលោកចូលរួមការប្រជុំនេះទេខ្ញុំគ្រាន់តែចង់សួររឿងមួយប៉ុណ្ណោះតើលោកមេបញ្ជាការក្តាប់រឿងកងទ័ពមានដែលក្តាប់រឿងពិនិត្យសាកសពរបស់ហួជាជាដែរទេពួកឯងប្រមាណអ្នកចេះតែក្លាសិនទៅបាទយ៉ាងម៉េចមានរឿងមិនអាចនិយាយសាធារណៈបានដែររឿងដាក់ថ្នាំពុលគឺលោកប្រើគេឲ្យធ្វើមែនដែរឬក៏មិនមែនប្រទេសជប៉ុនរហូតមកដល់ថ្ងៃនេះទោះបីជាសេដ្ឋកិច្ចវិទ្យាសាស្ត្ររោងចក្រសូម្បីតែកម្លាំងកងទ័ពប្រសិទ្ធខ្លាំងក្លាលើប្រទេសចិនទាំងអស់ដើមឡើយសង្ឃឹមថាពួកឯងជាមនុស្សរៀនក្បាច់គុណទាំងអស់នេះអាចវាយបំបាក់នៅក្បាច់គុណចិនបានតែស្ដាយណាស់ពួកឯងបែរជាគ្មានកំណត់យ៉ាងនេះសោះពួកខ្ញុំលោកដៃក៏ដោយសារតែបង្ខំចិត្តដែរណាតោកទៀតគេថាកងទ័ពត្រូវតែឆ្លៀសវ័យបន្តិចសំដីមួយម៉ាត់នេះត្រឹមតែនិយាយចំពោះកងទ័ពទេមិនសំប្រៅចំពោះពួកខ្ញុំជាអ្នកហាត់គុណឡើយការប្រគួតរបស់ខ្ញុំហើយហួរយានជាការពិតជាភាពត្រឹមត្រូវជាទីបំផុតតែត្រូវពួកអាត្មាលោកនេះធ្វើឲ្យខ្លាចទៅជាថោកទាបយ៉ាងនេះលោកមិនសមជាមនុស្សដែលមានស្មារតីសាមរម្យទេហូអ្វីដែលហៅថាស្មារតីរបស់ជនសាមរ័យត្រូវតែយកការខុសនិងត្រូវបំភ្លេចចោលទាំងអស់ធ្វើតាមបញ្ជារបស់ព្រះរាជាទោះបីធ្វើជាអ្នកទោសជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រក៏មិនត្រូវរញរាដែរ
ไอ้เพื่อนจังมันซ้อมไอ้จำมือเขี่ยมันเพื่อนมาดอตามลัตพ่อเป็นนักสะสมประมาณลูกครูแปดสมิธฐานลูกครูตระหนักมันปุ่นมายางดำมีนปฏิกรรมยืดเพราะกวาดบ้านป้องกำลังขนมครัวแต่งอ๋อไปดักกวาดประกวดขึ้นในจมูกในโลกายชนกาปัดคือมันไอ้ตอนมันกำลังคลางคลาบอกเกย์บานเต้ไต่ลงในขนมกรมมีแนวกบอนเต็ดดังฉันจิตกาปัดไอ้หมอเถื่อไอ้ลูกปูน้องไม่บานจะสู้บานนี้ก่อนได้มาวิ่งปีทั้งไงสักบองโอนแต่งประมาณเลือกน้ำกลางไอ้โดยเจสการะบุตรเฮ้ยจ้าโอ้จ้าจ้าแม่บันไดมีทรวงหนึ่งตีตึกจะระบอกเพียงสื่อปีบาตรอมอย่างนั้นมันอันยังการเต้นจับตั้งไปไอ้มาวิ่งเลือกตีมวยกันกาไว้ได้บานเพื่อไอ้เมียนสู้เพียงสื่อจมุนตีสอดแต่กันตุนัดครวนไอ้แต่งอ๋อไอ้อดเมียนตุกเวียนในขนมจัดตีไอ้เมียนลัดเพียบเฮยบนใต้ไอ้ก็ใจจำได้ถาพิงซีเวียเติบเชี่ยประเทียนสลากใบกุ้นในจีนบุหมันนี่น่าหายยุบน่าหายชมเตยสมราสันเฮยไอ้กึศมือเลยจะมาเต้นเอาโอ้ใส่จมอตีพรำหักรถตีได้เนาะโอ้ยสาดอะไรเนาะครูชนลูกครูชนเอ้ยไม่ก็ชาบกรองล่างรถยางเชียงเอ้ยลูกมือเราบอบโอนปุกยมแต่ก็มาไอ้ปุกยิ่งจ้องตามลูกเรียนกับใบตัวน่ะเอ้ยจ้องตามจ้องมาต่อนะเอ้ยลูกครูชนลูกครูชนเอ้ยจ้องจ้องลูกครูชนยิ่งตื่นกรองไงเกย์ใจเนี่ยแต่จะมาเรื่องสุดสุดได้ยกไม่เป็นยกตาบองเต็มนะขึ้นมาวิ่งฟันจังอันนั้นเช่นกันกวาดตัวรถในขังกลายให้ไปเดี๋ยวมาวิ่งตาบองพองบองเจ้าตัวประตูไว้นะจ้าฉันจินตาวินนาเวนาฉันจินเขียวมาดังเต้ไปให้จิตใจไวปูจิปนให้เหมือนเต้จะรักระบาดสับปองเขียวมวยนี้จิมไหลนะไงน่าได้บานไวปูจิปนครูนเวทโดยจินในสกสันทุกท่านจนเจี๊ยจันเท้าเตียนนะลุยสำลับและครูกายชูระบาดเขียวจนเจี๊ยจิปนในแต่จิจนเจี๊ยจิปนใจแต่ดักกับห้องเลือกกี่แต่อ๋อกองในเยี่ยชันเป็นมาสันจะไงนี่ไอ้มันไอ้ฉันจินมาเต้เขียวมันตะวินเต้ไงนี่บ้านจะปวดลูกมาดอตีนี่เฮ้ยช่างมือเตยจองเตวิ้งกับป้าได้บัดเพียบเพียบYeah!
ទុកដាវវិញទៅបានហើយពួកឯងទៅវិញចុះចាំមិនដឹងលែងវាទៅតែអញ្ចឹងហ៎មើលទៅត្រូវរបួសទាំងសងខាងចាត់ទុកតែគ្មានរឿងទៅចុះពួកខ្ញុំមិនទៅទេបកុលឈិនចិនចាញ់មកភីមកបងសាទពិនយល់ដល់មុខខ្ញុំផងឯងនេះគ្មានសមត្ថភាពទេសេចក្តីទី5សេចក្តីទី5លោកកំរៃណែសៀមណែសៀមណែសៀមអោកលោកកំរៃណែសៀមណែសៀមណែសៀមកុំរើអាកញ្ចាអញមិនជឿថាឯងហ៊ានប្រើកំភ្លើងបាញ់អញទេអញមិនហ៊ានបាញ់ឯងទេក៏ប៉ុន្តែមិនដឹងកំភ្លើងនេះរៀលកាយឬក៏អត់ទេអ្នកណាកំរៅអញបាញ់អ្នកនោះលន់ឈិនចិនទៅព្រាមអីទៅទៅអីបានឈិនចិនទៅកៅឈូនត្រូវគេសម្លាប់ម្សិលមិញខ្ញុំត្រូវលន់ឈិនចិនទៅតាមដានខ្ញុំអត់បានសម្លាប់មនុស្សទេខ្ញុំអត់ទេទៅទៅទៅអត់ទេខ្ញុំទៅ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 បើពួកឯងមិនថយទេអញបាញ់គ្រាប់ឥឡូវនឹងថយចេញមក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 គួយទៅគួយទៅគួយទៅអើគួយទៅអើជិះគួយគួយគួយទៅគួយទៅគួយពួកឯងទុកចិត្តចុះលោកអូនជាគេទទួលខុសត្រូវសំណុំរឿងនេះគេថាមិនអីគឺមិនអីហើយណាអឺអើមិនក៏ឯងស្លៀកពាក់អញ្ចឹងទៅវិញលោកអូនងើខ្ញុំការពារខ្លួនខ្ញុំបានផងសំណុំរឿងនេះមិនខ្ញុំទទួលខុសត្រូវនោះទេអើអញ្ចឹងឈិនឈិនហើយតាមវាសនាទៅចុះណែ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 បាល់សាវនាកាលោកមេប៉ូលីសលោកថាមានសាសី4នាក់មែនហើយនៅក្នុងក្រុមរបួសរបស់ពួកខ្ញុំមានសាសី4នាក់ពួកគេពិតជាអាចបញ្ជាក់ថាបានឃើញឈិនឈិនសម្លាប់មនុស្សមែនចម្លែកមែនសាសី4នាក់នេះវាយកពីណាមកខ្ញុំបានឃើញតែផ្ទាល់នៅផ្នែកពួកខ្ញុំណាក៏ស្គាល់វាដែរខ្ញុំឃើញវាកាប់ជន់ចិត្តចិននោះមកកបាត់ហើយមកកបាត់ទៀតរហូតដល់ស្លាប់ត្មងហ្នឹងគឺវានោះហើយខ្ញុំបានឃើញវាប្រើបន្ថៅកាប់ជន់ចិត្តជប៉ុននោះស្លាប់តរផ្នែកខ្ញុំបកកាត់ជាចំណប់វាបានវិញសុំទោសតើខ្ញុំកំពុងលើកដៃប្រមាថរៀបពីអូមិនមែននេះមិនមែនទេរៀបពួនអូយកល្អដាក់ចិត្តតិចមកគ្រាន់មើលបានច្បាស់តិចមិនបាច់ទេហើយនិយាយតែផ្ដាសមនុស្សសងពួកវាយកមកទាំងអស់ខ្ញុំបានអត់មានសម្រាប់មនុស្សទេការនោះខ្ញុំនៅក្នុងក្រុមជិញវូរហូនសើបងប្អូនរបស់ខ្ញុំអាចធ្វើជាសាក់សៃបានទាំងអស់តុលាការជាទីគោរពមនុស្សនៅក្នុងក្រុមជើងវូទាំងអស់មិនអាចធ្វើជាសាសេឈិនចិនបានទេព្រោះវាជាបងប្អូននឹងគ្នាហើយនិយាយថាហើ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 យថាសូមស្ងាត់សាសេដែលលោកចង់រកមកហើយតុលាការជាទីគោរពខ្ញុំមានសាសេម្នាក់ដែលមានជំនួយធំបំផុតតុលាការជាទីគោរពខ្ញុំយល់ថាចម្លើយរបស់ជនជាតិចិនមិនអាចទុកចិត្តបានសាសេរបស់ខ្ញុំជាជនជាតិជប៉ុនចឹងអូខេតែនាងសូមនាងបញ្ជាក់ពីសាវតារបស់នាងសិនខ្ញុំឈ្មោះសាមធានគង់ជឺលោកសាមធានគង់ជឺជារដ្ឋមន្ត្រីក្រសួងអប់រំជាតិបច្ចុប្បន្ននេះជាឪពុករបស់ខ្ញុំតាមចម្លើយរបស់ឈិនចិនថាយុបដែលកើតហេតុនោះគេនៅក្រុមជើងវូរហូតអ្នកនាងសាមធានតើនាងអាចបញ្ជាក់ផ្លិចឈិនចិននិយាយកុហកទេអឺយកថ្ងៃនោះគេនឹងខ្ញុំស្ទើរតែនៅក្នុងសន្តាគារបន្ទប់តែមួយរហូតមកគ្មានចេញក្រៅទីពេញមួយយប់ហើយមែនហើយអឺនេះកូនចេញមិនយល់បើសិនជាឈិនចិនគេឆ្លៀតពេលដែលនាងដេកលងលក់ហើយហើយលួចចេញទៅក្រៅនាងមិនអាចដឹងបានទេមែនទេប៉ុន្តែគ្មានឱកាសចេញក្រៅទីយប់ថ្ងៃនោះពួកខ្ញុំទាំងពីរអ្នកនៅលើក្រែរហូតគ្មានបានដេកទីបើសិនជាពួកនេះអត់បានដេកទេតើពួកនេះធ្វើខ្លះអពួកខ្ញុំទាំងពីរអ្នកនៅលើក្រែអត់មានបានដេកទេលោកថាមើលតើអាចធ្វើអ្វីខ្លះពីនេះក៏មិនដឹងទេខ្ញុំអត់ដឹងណាខ្ញុំអាចដឹងតែជនជាតិជប៉ុននោះថានេះដេកជាមួយសិស្សច្បងទី5ផងប៉ុន្តែខ្ញុំច្រឡំទេដឹងទេសំណុំរឿងមួយនេះដូចជាផ្ដេសផ្ដាសពេកហើយខ្ញុំប្រញាប់ទៅវាយកូនគោលផងសំណុំរឿងនេះចប់ត្រឹមនឹងចុះ
สมชื่ออลูกนะอคนต้องไปยังตาเลยไปตาได้นี่คลานมูไซกาเป็นอารมูสไซต์ตาไม่ก็โอนเดี๋ยวตีนี้ได้อ่อนมันเนี่ยบังไว้ตั้งเอาให้บังเตรียมจำอ่อนเอาหัวจีบัดนั้นเอาเข้มตามป่าเลี้ยงซี่ขึ้นมุดดำในไอพอนั่งหลุมนอนกันเต้าฉันลูกครูระบายการในรู้มันจูนไอเตอร์เรียนปฏิจจปนกัดจังไอเรียนทางปัจจัยเตะกบัวจิงเกย์ไฮสควอในตีครูไอเตอร์ตุบตุลนึงจีบปนยามไปกบโปรแต่สไลจิปนมันเนี่ยผมเลยกาไปได้ประดามระบาดลูกครัวไอ้ซ้อนเหรอกรมจิงบูระบาดยืงมันจ้องไอ้เกย์จะลำทายยืงจมูกหนึ่งจนจิตจิปนเมียนกาคบกันจมูกเนียนตีฉันเจนไอ้เจ้ามนุษย์ระบาดกรมจิงบูปุ่ยยืงคือมันกลัวแต่ต้องจมูกหนึ่งสไลจนจิตจิปนไล่ฉันเจนตอนมากระไรนี่น้องก็งอดับบองตาเมียนไอ้ตีมันแมนตีฉันเจนก้มเพราะดามตรงปรามหันคลายไอ้ควักปุ่นก็โปรตีสไนฮาร์เวียงปล่อยหนึ่งสไลบัดเพียบอองอายเดซ้อหรือมวยก็ไอ้โปรตีสไลมาแดดจ้องมาพลายครูนออกมวยชีวิตเลี้ยปูนองกวงจื้อเนียงแล้วบ่าไว้ตั้งออกมาดอตินิโรคชมนามวยเรื่องแต่นี้บ้านเย็นเอาตลาดการไงนิคชมันอายมันทายตอนเนียงเต้ทำบ้านตายสไลจะปนมาแดดนึกประหายจริงจังแมนไฮในกรมจิงบูยังเนี่ยมันอ่านยานเอาจนจิตจะปนในบ้านเต้ไอ้จะเลือกครูนไอ้แต่เจ้ามวยคือดังไส้จะป้อนมันไอ้ในจมูกไอ้บ่มันจังเตะไอ้เจนกรมจิงบูเจ้าใส่จะบอลทมทุกอย่างนี่คือจังดังใส่จะบอลตีปลาไม่อย่าไม่ไอ้จริงสินไอ้จังการจริงจิตจะป้อนไอ้กับจ้าประกันขยำมาซ้อนนะจ้าประกันใส่ไอ้จังพูดขยำจะป้อนไอ้เห็นยังเต้นไอ้เลยกูซ้อมให้ไว้เฮ้ยป่านไอ้พี่ไอ้ชิ้นทุกเนี่ยเต้มาทุกไก่เนี่ยเต้ฉันบัดสินจะยานในต่อเติมมันอยู่ประมาณกรมจิงบูเต้หรือเลียให้ยังมันจังเคยกรมจิงบูชลบไก่ขณีเต้แล้วลำหนักการนี้เมียนใต้วิธีมวยกดคือปุ่ยยังใต้แต่ประกวดขณีเนี่ยนาชเนะทั่วจิบเทียนกรมตาไอโยยังไม่ตาขี้มันจังทั่วประเทศกรมเต้เขี้มันโบตาไอจังมันจังเต้ตามการเป็นกรมจิงบูเมียนมันลุกจานนะสุดใต้กรบไอมันกรบขี้มขี้มใต้ประกวดจมวยไอมาดองบัดสันจะขี้มจังขี้มไอไอทั่วจิบเทียนกรมจิงบูตายบักขี้มชเนะไปไอใต้แต่บอกป้องใส่จิปนุเจ้าHold on! Ha!
ใส่กระบอกทมอย่ามาย้ายใส่กระบอกทมอย่ามาย้ายใส่กระบอกทมบ้องมันไอ้เต้เลิกช่ำใจหายไอ้จิบเทียนหายใส่กระบอกทมฉันมันเธอการทั่วประเทศเต้หายก็มันบ้องบ้องควงจื้อจ่าได้บ้าฉันจะบ้องจ่าช่ำเชื่อเรื่องแม่นุช่ำเมียนแต่จ่าใจปีกรมจิงบูนิจ้อ Nhà mày nè. Nhìn cái đó, tao đó là khăn khăn ông à. Cái đó. Nè. Nói cái lại nè. Mày nói cái lại nâng mẹ nè. Bất kỳ mẹ cái đó là mẹ. Bà hai chị rất bạn hai thịt đắng. Nói cái lại nè bà con chị mẹ cái đó lại. Ôi. Phát cái đó nâng cười khách nè. Bị cho ta rung khăn ông. Cái đó về nâng môn tí. Cảm ơn dân thua đồng khăn ở Việt ta. Bọn dây ách khóc tê. Bọn khóc con cho bố ôn mẹn. Ba cho ôn mà rốt nàng lại nhìn chân. Ôn mình là rắm thằng lại này còn bạc đây. Bọn mơ tê sự phiếp sát mà. Bọn cảm ơn sát nàng lại này sửa chân ở sự thang. Ôn phục là nàng mẹn nè. Chân chăm bọn nóm ôn tao lại xe tiết nè. Bọn cháu cầm trình vô mẹn nè. Cầm trình vô cái bọn cháu tê. Giang này có mình cầm hót đây. Tôi mà vĩnh bàn thu trung tràn thọ. Bọn ta giang này mình đã chịu bọn tê. Hát ấy. Bọn cổ bông của họ khuôn anh. Ất mình cầm trình vô. À rộng bọn mình nâng nọ tê. Thôi mạch mình à rộng thu trung tạp nọ. Chân chân bọn này dây của họ ôm. Bọn cọt chết đăng nè. Ôn đăng mẹ nè. Nóng, xem chân bị xa tay. Nếu mình tự bị xa bài tí hả? Nhưng lệ mình cho tí. Phình xử nơi mình toàn màu bình tí hả? Bị bạ mình tổn đây.
ែភីងសឺពីតូចដល់ធំមិនដែលទទួលការប៉ះទង្គិចប្រកួតមិនឆ្នះឈិនចិនចឹងពិបាកក្នុងខ្លួនណាចរិតសោះច្បងធំម្នាក់ណាខ្ញុំខ្លាចតែគាត់មិនព្រមត្រឡប់មកវិញធ្វើជាប្រធានទីបើសិនជាវាមិនធ្វើប្រធានក្រុមតើមានអ្នកណាធ្វើទេក៏ណាប់ដៃបង្វែរទិសតកូលហួរមានតែប្រធានវាម្នាក់គាត់បើវាមិនធ្វើតើមានអ្នកណាធ្វើអើមែនហើយប្រហែលថ្ងៃមានអ្នកណាប្រធានក្បាច់គុណទេអាសៀងនឹងអាពីលអើយបើសិនជាប្រហែលថ្ងៃនេះមានអ្នកណាមកអុកលុកកន្លែងចឹងគឺពិបាកអើយម្ដាយខ្ញុំសរសេរសម្បត្តិឲ្យខ្ញុំថាក្រុមជីងវូប៉ះពាល់ដល់ជនជាតិជប៉ុនប្រាប់ថាមិនឲ្យខ្ញុំនៅកន្លែងនឹងទៀតទេចឹងគិតយ៉ាងម៉េចនាងប្រងចាចេញទៅហើយខ្ញុំក៏មិនដឹងគិតយ៉ាងម៉េចដែរមិនបារម្ភទេយ៉ាងណាក៏ទីនេះជាព្រំដែនរបស់អង់គ្លេសដែរជនជាតិជប៉ុនក៏ខ្លាចខ្លះដែរពួកជនជាតិចិនឯងនេះចំជាមិនចេះស្ដាយមែនមនុស្សមកຕົកស៊ីមហូបដល់ទៅទីຕົកឯនោះណូហឺមិនកាយនឹងខ្ញុំចង់ជួបប្រធានក្រុមជីងវូរបស់ពលលោកឯងចង់ជួបប្រធានក្រុមចង់ជួបនិយាយជាមួយខ្ញុំបានហើយលោកឈុនយៈដែលមានស្នាដៃខ្ពស់ជាងគេនៅក្រុមនេករីរបស់ពួកខ្ញុំចង់ប្រកួតជាមួយប្រធានក្រុមរបស់ពួកឯងយ៉ាងម៉េចទៅរោសិច្ចបងធំមកវិញមកបានការនេះគួរតែរោសិច្ចបងទី5វិញខ្ញុំបានថាគាត់នៅឯចូលរកក្បាលលុបវាយជីវិតឯងខ្ញុំនិយាយទៅម្ដងទៀតណាឬមកទៅវាហ៊ានបាទហើយជួបកាយគ្នាទៀតទៅទោះជាពួកឯងបកាយគ្នាក៏ដោះស្រាយបញ្ហានឹងបានដែររោសិច្ចបងធំរបស់ឯងមកវិញដោះស្រាយទៅទៅទៅអូគេមកគេមកគេអូអាស៊ីអ្នកអើយកាមមិត្តសិស្សច្បងគាត់ទៅកន្លែងណាទៅណោះអូយធ្វើមិញអញដឹងណាមកគេកាមមិនមានរឿងអីទៅហ្នឹងអាយមិនបាច់ធ្វើពើទេឥឡូវកូនប្រុសខ្ញុំយ៉ាងម៉េចទៅហើយមកគេណាមានរឿងអីចាំនិយាយពេលយប់អើក្រែងឯងនិយាយរួចហើយថាអញដាក់ថ្នាំហើយឯងនឹងលែងកូនប្រុសអញអីមកគេកូនប្រុសរបស់ពូនៅសានតុងមានទុះសម្លាប់មនុស្សណាពូលែងក៏លែងបានដែរគឺឯងសន្យានឹងអញទៅណោះខ្ញុំបានសន្យាពូពីងកាគឺជនជាតិជប៉ុនសន្យាតើកូនប្រសាអញប្រាប់ថាកូនប្រុសអញនៅក្នុងទីឃុំឃាំងត្រូវពួកជនជប៉ុនសម្លាប់បាត់ទៅហើយណោះខ្ញុំប្រាប់ទៅចោពូមិនធ្វើក៏ធ្វើរួចទៅហើយដែរម្យ៉ាងទៀតពូមិនមែនធ្វើចោលទៅទេណាលុយ1000ម៉ែនោះពូបានទទួលហើយពេលដែលពូទទួលលុយនោះមិនក៏ចិត្តទន់ផងទៅពួកជនជាតិជប៉ុនបានយល់ព្រមនឹងពូហើយកូនប្រុសរបស់ពូប្រកាសជាមិនអីទេពូឈប់និយាយលេងដាក់ទៀតពូឯងថាឆ្នាំនោះមិនអាចធ្វើលោកម្ចាស់ហួរស្លាប់បានទេបើសិនជាដឹងមុនថាអញ្ចឹងខ្ញុំសុកចិត្តឲ្យកូនប្រុសខ្ញុំស្លាប់ហើយក៏មិនឲ្យលោកម្ចាស់ហួរស្លាប់ដែរខ្ញុំបានរកឃើញរបស់នេះនៅក្រោមសាកសពរបស់ពូគីននេះជារបស់ស្អីគេនឹងនេះជាសាច់ក្រពើក្រៀមនៃភីងស៊ឺពឹងពាក់មនុស្សទីងពីស្រុកណានយ៉ាងមកទេព្យាបាលជំងឺបំពង់កអញ្ចឹងរបស់អីទៅណោះអស់មែនហើយនៅក្នុងក្រុមជីងពូមានតែលោកម្ចាស់ហ៊ូទេដែលពិសាររបស់នេះហើយបើតាមមើលទៅវាប្រកាសជាយកសាច់ក្រពើនេះបំពល់ហួរយានជាស្លាប់ហើយរួចហើយលើបន្ទោខ្លួនឯងក៏ចងកសម្លាប់ខ្លួនទៅអើឥឡូវវាស្លាប់ទៅហើយកុំយករឿងនេះផ្សព្វផ្សាយទៅក្រៅសោះបើគេដឹងថាក្រុមជីងពូមានពួកក្បត់ទៅដូចជាមិនសូវស្រួលសោះហើយនៅក្រុមជីងពូរបស់ពលលោកមានជនក្បត់ឬក៏គ្មានត្រូវទៅដោះស្រាយឈិនចិនចាក់ចែងទៅហើយភីងស៊ឺក៏មិនដឹងជាទៅកន្លែងណាទៀតខ្ញុំមើលទៅលោកត្រូវតែបញ្ញាប់រនណាម្នាក់ក្របក្របក្រុមទៅក្រុមជីងពូខ្លាចតែជាយ៉ាងនេះខ្ញុំពិតជាមិនដឹងដោះស្រាយយ៉ាងម៉េចចំពោះបងទី4ដែលស្លាប់បាត់ទៅទេលោកចង់ឥឡូវគួរធ្វើយ៉ាងម៉េចទៀតថ្ងៃនេះឯងជាអ្នកដឹកនាំចាំបាច់សួរខ្ញុំធ្វើអីសូមលោកជួយផងទៅលោកនេះយកសាច់ក្រពើខ្លះទៅធ្វើការពិសោធន៍ឲ្យអស់បាទតោះពួកយើងត្រឡប់ទៅវិញសូមជួយសួររត់ដំណឹងភីងស៊ឺឲ្យខ្ញុំផងណាទុកចិត្តចុះមកនេះទេចាំខ្ញុំសួរឲ្យហើយហងាថ្ងៃក្រោយឯងលែងបានស្គៀបពាក់ស្អាតបែបនេះទៀតហើយមែនទេអាចបានដូចជាពួកនាងខ្ញុំសប្បាយចិត្តណាស់
សម្លៀកបំពាក់នេះដូចជាចង្អៀតតែឆាយចាំខ្ញុំយកមួយសម្រាប់ឲ្យទៀតខ្ញុំបានតាមដានរួចហើយលោកគ្រូឈុនជាមនុស្សខ្ពង់ខ្ពស់ជាងគេនៅក្រុមលៀកខ្មៅហើយក៏ជាអ្នកខ្លាំងជាងគេបំផុតនៅប្រទេសជប៉ុនដែរប៉ុន្តែឯងបាយខ្លាចទេអាយុរបស់ខ្ញុំចាស់ដែរលោកប៉ុណ្ណឹងអញ្ចឹងមិនល្អទេអើមែនហើយថ្ងៃក្រោយនាងប្រើឈ្មោះស៊ូណានពីមុនរបស់នាងទៅបានហើយចាបើសិនជាពួកបងអត់ជាសាយចំពោះគង់ជឿនោះគឺជាការល្អណាស់មិនដូចគ្នាទេគង់ជឿជាជនជាតិជប៉ុនភិញស៊ឺសល់តែ10ថ្ងៃទៀតទៅត្រៀមប្រកួតហើយត្រូវខំហាត់ក្បាច់គុណគុណណាអភិវមកណាបាទអមៀនយករបស់ទៅទុកតែតែអត់ចាំដល់មកមានចាំជាល្អចំពោះភីងស៊ឺមែនអ្នកណាក៏ដោយខ្ញុំល្អតែទាំងអស់ហ្នឹងណាក់ក្នុងក្រុមជីងយើភីងស៊ឺមានបាច់គុណល្អជាងគេមែនទេមែនហ្នឹងហត់ចិត្តចិត្តឈិនចិនក្រឹងក៏ឆាប់ដែរនេះខ្ញុំក៏មកដែរសាច់បងធំបងអីទេបងមានយ៉ាងម៉េចដែរទេណាមិនអីទេពួកយើងហាត់ទៀតទេហើយសាច់បងធំមិនដឹងយ៉ាងម៉េចទេដូចជាគ្មានពលឹងនៅក្នុងខ្លួនសោះតែហ្មងចូលយាខ្ញុំបានផ្សាយសម្បត្តិណាត់ក្រុមជីងវូប្រកួតគ្នាជំនួសលោកហើយណាលោកត្រូវដឹងរឿងមួយបានច្បាស់សិនឈុនជាខ្ញុំនេះចង់ប្រកួតក្បាច់គុណជាមួយនារាចង់ធ្វើការជាមួយនារាក៏ដោយមិនបាច់លោកមកបារម្ភជំនួសខ្ញុំទេខ្ញុំចង់ជំនួសលោកប្រាជ្ញាណាររបស់ក្រុមមេក្រេខ្មៅនៅប្រទេសចិននេះសុទ្ធតែជាកងទ័ពជួយឧបត្ថម្ភទាំងអស់មិនអីទេពលលោកអាចផ្អើលនឹងការតាក់ទងគ្នាជាមួយក្រុមនេះខ្មៅឥឡូវនេះខ្ញុំយល់ថាលោកប្រធានសានមិនរបស់លោកមិនយល់ព្រមទេខ្ញុំជម្រាបលោកទៅចុះមិនបាច់យកគេឈ្មោះរបស់លោកប្រធានមកគម្រាមខ្ញុំទេខ្ញុំគ្រាន់តែជាគ្រូបង្ហាត់ក្បាច់គុណម្នាក់ប៉ុណ្ណោះមិនមែនអ្នកនយោបាយអ្វីទេអរុនសួស្តីលោកពូឈុនយិនតាលោកពូសុខសប្បាយទេក៏ជឿហើយមិនក៏ឯងមិននៅកន្លែងឆ្ងាយយ៉ាងនេះមិនដឹងចឹងពូជិះឆ្កែមកពូពុកខ្ញុំឲ្យពូមកឯងពុកឯងរវល់ណាស់ពូនឹកឯងថាជួយចឹងពូមកធ្វើអីគឺព្រោះតែវានោះណោះឈិនចិត្តពួកឯងរៀបការនឹងគ្នាហើយនៅទេក្រៃពួកនាងនៅជាមួយគ្នាឬអាពួកខ្ញុំចង់រៀបការណាស់ប៉ុន្តែជនជាតិចិននិងជនជាតិជប៉ុនសុទ្ធតែមិនយល់ព្រមទាំងអស់ល្អហើយបើមិនទាន់រៀបការជាការល្អតិចនោះវាស្លាប់បាត់ទៅឯងមិនខ្លាចជាស្រីមេម៉ាយទេពូនិយាយថាម៉េចហ្នឹងបើសិនជាលោកស្លាប់ហើយខ្ញុំក៏អាចបញ្ជូនធារបស់លោកទៅប្រទេសជប៉ុនវិញដែរឯងមានជំនឿចិត្តយ៉ាងនេះយ៉ាងម៉េចបងចង់ប្រកួតជាមួយគាត់តែឈិនចិនហេតុអីក៏បងប្រាប់អូនមិនដែរមានរឿងច្រើនណាស់ដែលមនុស្សស្រីមិនប្រកាសថាដឹងទេឈិនចិនទៅយើងអូអ្នកកំឡោះប្រាប់មកតើកណ្ដាប់ដៃរឹងជាងគេជាកណ្ដាប់ដៃអ្វីមកកំឡុង
ានទាំងអស់ផ្ដុំនៅកន្លែងតែមួយហើយវាយចាញ់ទៅគឺខ្លាំងជាងគេហើយវាយបានល្អមើលមែនក៏ប៉ុន្តែខ្ញុំពីដើមមកមិនដែលឃើញថ្មវាយមនុស្សទេឯងត្រូវដឹងថាគូភីគីរបស់យើងជាមនុស្សណាន ិយាយសំហេតុសំផលណាស់មិនបានជាលោកមិនវាយជាមួយខ្ញុំអញ្ចឹងរឿងការពៀដែលរឹងមាំជាងគេនោះជាអ្វីដែរវាយលោកហើយការពៀដែលអស់លទ្ធភាពប្រមូលកម្លាំងទាំងអស់ដើម្បីវាយលោកត្រូវរំលំគូភៀកគេក្នុងរយៈពេលយ៉ាងខ្លីបំផុតអូអូនិយាយអញ្ចឹងកណ្ដាប់ដៃត្រកូលហូររបស់ពួកឯងគឺដូចគ្នានឹងក្បាច់គុណចិនហើយតែលោកចេះវិធីបដាលដែរទេប្រើកម្លាំងរឹងគឺចំណាយកម្លាំងច្រើនណាស់កម្លាំងធ្ងន់គឺវាយលោកមិនដកថយត្រូវប្រើវិធីទន់លោករៀមច្បងតើលោកបង្ហាត់គោលសីយ៉ាងម៉េចដែររឿងប្រយុទ្ធត្រូវតាំងស្មារតីឲ្យខ្ពស់ត្រូវតែប្រមូលកម្លាំងផ្ដុំគ្នាលោកគ្រូរបស់ឯងគួរតែធ្លាប់និយាយប្រាប់ឯងពីមូលហេតុអស់នេះហើយលោកគ្រូខ្ញុំមិននិយាយច្រើនចឹងទេការពិតលោកប្រកួតដែរទេហេឈប់សិនតើបាយឆ្នាំលោកគឺក្បាច់គុណល្អហើយHey!
นึ่งไม่มีกบัดกุลออยานนี่กุมรอโรคบาลละมนุษย์จ้ามีกำลังบาดนี่ก็ไปบาดโรคได้ไอ้กุมกูซ้อมไอ้จุดเจียนเจียนมีสุดในมามาทากันดับในกลายจุกจุนเรื่องมองปัจจิตรเมนปันตายช้ำแล้วแต่ใจอ๋อไปไม่ไอ้ปลาไปกุนระบาดไอ้ไปกุนระบาดจนเจ็ดเจ็ดก็เติมมือเหลือมือระบาดมันดูแต่มันแมนมือแต่เหลือกาประโยชน์เนียตีไอ้ทั้งไงนี่เป็นการมันจะอย่างนี้ไอ้เจียนนี่ชีวิตที่มันไปมวยตัวดาระบาดในหัดคนคือประตูผีกีไอ้เขาเตรียมสรงเฮยเนี่ยผมรอจำเชื่อมปราบไอ้วิธีได้ล่อเจียนกีจ้องประตูรุมลงกูผีกีคือเติมปลาเมรีมไอ้เนี่ยตึกดำในกาหัดกุนคือจ้องจงรัตพิรบมนุษย์มันแดงมังคอมตึกดอทนักกุมปูบัสันเจไอจ้องเชียนดอจงเฮียนมวยนี้แต่จำไปเจอปิกาโรในเรื่องลูกในพองบ้านเฮียมเตอร์เฮยกลายลูกจ้องประโยชน์ขี้มันไปประกวดต่อแต่เตี้ยเต้ผู้ยืมบ้านประกวดขี้จูมเฮยยืมสมาร์ตไอขี้ก็ปัญหาเพียงมันแม่นนางผู้จุดเจ็ดจะปนแต่ลูกตีในประเทศญี่ปุ่นเนี่ยแต่มีกบฏกุลปกายเจียขยมมีจราณะใครลูกปูเจกบฏกุลปกายเจงเกินในญี่ปุ่นเนี่ยกบฏกุลเลยมวยบอลลูกชนเยอะคือเจกบฏตั้งสมาธิระบอกก่อนตามมันแม่นจะการสำหรับมนุษย์ตีหัวยินเจียขยมใจไอ้เอ้ยมันนึกสมานไอ้มีกุลสับปกายยังจังซ้อไอ้เลยเนี่ยแต่ผู้แก่เชียงเกย์ในสลากุลหงเขาคือชมสู่เทียนกามได้เนี่ยอย่างปวงอรหัสเนียมธรรมนุญจุนเนี่ยกุมหล่อได้แต่ได้ประหยัดครับมนุษย์สมานะสนาใดเลยออกระบาดโลกเมียนเพียบในจิบราจังซอแต่สนายนาชีวิตมนุษย์มันแมนเงยกระดับโลกจิเลงออกอย่างจังเตะจำบานกาปีประมาณฉน้ำบนโลกเชิญเยอะเสียงเนาะในจิมันล้อระบาดกรมเนกรีขมายระบาดกรมขยมดิไงในกรมเนกรีขมายก็พลัดโดได้คือโดยจิกองตอมจังปุกิจังดับโยประเทศจันเตียนพองจังกระดับโยประเทศจันฮะพวกตอมลงงคลายดังอ่อนนุกรันแต่โยสบันเปิดทั้งไงปนอ่ะมันแมนกับปุ่งโยสบันทั้งไงเตปัจจุบันในกองตอมระบาดญี่ปุ่นในประเทศจีนคือจราจรกองตอมในประเทศญี่ปุ่นแปลกนาทีเดียนเอาไว้ในโลกในใจนี่เข้มดังแต่อ่อนหายกับปนสถานในพิรบาดญี่ปุ่นในเรื่องนี้คือโดยจิตสัตว์สมอยมุ้ยในดังมอมจังซีดำไรมุ้ยกับปุ่งได้ยังจังเปิดได้ดำไรนั้นมันตอนดังขลัวนอสัตว์สมอยมุ้ยนู้เวียดโดยจีจังเกงจำนายบานกับปนเติกโลสัตว์ดำไรดังคลวนเต๋ตัวจิตสัตว์สมอยดังมอมยานะก็เต๋แต่ได้จ่อสลับเขี่ยมันขานกับปนเขี่ยมโยธาสัตว์ดำไรดังงงคลายจันนี่ในมันตอนเพียคลวนเต๋น้ำมวยสัตว์สมอยแต่จังซีเวียนุมันแมนตรำแต่มวยนุเต๋แต่ที่มันพดดำไรกงเพียแล้วเร็วเอ้ยแต่สไตล์นะไอ้เลยจนจิตญี่ปุ่นมวยเพียจะได้สุดแต่มันเชื่อลูกตีเชียงดับชนะมาเฮยรอนเลือกแต่กองตอบญี่ปุ่นทัวร์จำบังรวยเฮยสุดแต่บ้านนัดพอลเมียนประเจ้าทมญี่ปุ่นคลายแต่จิตจักรภพมวยทมเต๋อเฮยโดยชนะมนุษย์สู่เทียนนี่ประเทศญี่ปุ่นคือเมียนจะได้นะบ่เมื่อตามสถานเพียบในเต๋อเรื่องจำบังเลือกนี่ปัจจัยมันอาจิ้งพอดบ้านเจ็ดในขาดฉันจนไหนตีก็มันตอนมาวันตีลงเจงก้อยไตออกก่อนเจงจะซาตักตาย
ចេះភាសាចិនច្រើនណាស់មែនទេខ្លះខ្លះដែរនិយាយបានច្បាស់ល្អណាស់ចិនបងត្រឡប់មកវិញហើយលោកខ្ញុំមករកបងណាព្រះរាជានិយមមិនដែរកំពុងរវល់រឿងអីខ្ញុំធ្វើការនៅក្រសួងប្រៃសណីហើយឯងបោះបង់ក្រុមពលមិនចោលហើយមិនមែនជាបញ្ហាចោលឬក៏មិនចោលទេខ្ញុំធ្វើការងារនេះក៏គ្មានអីខុសគ្នាដែរក្រុមជាងពូនៅតែត្រូវការឯងទៅវិញណាខ្ញុំក៏បាននាំសៀវហុងទៅវិញដែរម្នាក់នៅអាគារផ្កាយស្បឹងនោះហ៎ឯងមិនតាន់បានជួបនាងទេមែនទេជួយត្រីអរផងណាឯងក៏អាចនាំគួងជឿត្រឡប់ទៅក្រុមវូមិនបានដែរពួកគេអាចទទួលស្គាល់សៀវហុងតែមិនអាចទទួលស្គាល់គួងជឿបានទេព្រោះនាងជាជនជាតិជប៉ុនណាគួងជឿលះបងដើម្បីឯងច្រើនណាស់នាងជាស្រីល្អម្នាក់ណាមិនដឹងថាអ្នកឯទៀតគិតយ៉ាងម៉េចទេឲ្យនាងទៅនៅក្រុមចេញវូប្រកាសជាប៉ះពាល់ដល់គេឈ្មោះរបស់ក្រុមចេញវូខ្ញុំមិនអាចអាត្មានិយមយ៉ាងនេះបានទេថ្មីនេះខ្ញុំរៀនចេះក្បាច់គុណម្យ៉ាងក្បាច់គុណអីទៅចាំខ្ញុំរៀនឯងដូចជាក្បាច់គុណគ្រូសាត្រកូលហួរមែនហើយកណ្ដាប់ដៃបង្វាយទិសរបស់គ្រូសាត្រកូលហួរណាតែលោកគ្រូខ្លោបប្រាប់ថាកណ្ដាប់ដៃបង្វាយទិសនេះមិនអាចបង្រៀនដល់អ្នកក្រៅទេកណ្ដាប់ដៃបង្វាយទិសគ្រាន់តែជាក្បាច់គុណមួយប៉ុណ្ណោះខុសត្រង់ពុកខ្ញុំជាអ្នកគ្រប់គ្រងឈិនចិត្តឯងយល់ព្រមនឹងខ្ញុំទៅស្អែកនេះខ្ញុំត្រូវប្រកួតគ្នានៅសាលាគុណខំខើហើយបើសិនជាខ្ញុំមានគ្រោះថ្នាក់អីទៅឯងត្រូវបង្រៀនក្បាច់គុណនេះបានច្រើនអូននៅតែកំឡាច់ចិត្តត្រូវចាស់ចេញក្នុងជីវិតរបស់មនុស្សមានរឿងខ្លាំងសំខាន់ជាស្នេហាទៅទីអត់មានរូបអូននៅក្បែរបងបងរត់តែធ្វើការងារបានច្រើនទីបងគ្រប់សម្ដីផងនៅពេលដែលកងទ័ពជប៉ុនត្រឡប់ទៅប្រទេសជប៉ុនវិញអូននឹងរងចាំបងនៅទីក្រុងតូក្យូជាមួយអលុនបានហើយភិញសិអមខ្លាចតែមានរឿងទីចាំបាច់រកមនុស្សខ្លះឲ្យទៅជួយបងទីមិនអាចមានរឿងបានទេមនុស្សតែច្រើនពេកជនជាតិជប៉ុនស្មានតែពួកយើងខ្លាចវាផងប៉ុន្តែណាអូនចាំបងមកវិញណាសៀវហួយរំខានអូនជួយមើលសៀវហុងផងណាចាខ្ញុំទៅភិញសិខ្ញុំចេះភាសាជប៉ុនខ្ញុំទៅជាមួយឯងដែរណាទៅយើងពួកវាពីរនាក់ទៅជាមួយគ្នាប្រកាសជាគ្មានរឿងអីទេ
លោកឧត្តមសេនីយ៍លោកគ្រូឈុនយាថ្ងៃនេះបានចាកចេញពីក្រុងសៀងហៃទាំងព្រលឹមអាកិច្ចចិញ្ចៃនោះវាមិនព្រមរួមដៃជាមួយនឹងកងទ័ពវាជាសត្រូវរបស់កងទ័ពយកដំណឹងនេះប្រាប់ទៅដល់ទីក្រុងតូក្យូភ្លាមណាបាទលោកឧត្តមសេនីយ៍បើអញ្ចឹងរឿងប្រកួតគ្នាជាមួយនឹងក្រុមជីងវូតើរំសាយចោលមែនទេមិនបាច់ទេមិនមែនរឿងណាក៏ត្រូវពឹងលើក្រុមនេះក្រីខ្មៅនោះដែរលើកនេះទុកឲ្យខ្ញុំដោះស្រាយដល់ខ្លួនឯងបានហើយបាទទាំងពីរអ្នកមកជាមួយគ្នាប្រសើរខ្លាំងណាស់លោកហួរខ្ញុំមានដំណឹងល្អមួយចង់ប្រាប់លោកឥឡូវខ្ញុំរកឃើញឃាតករសម្រាប់ឪពុកលោកហើយចៃណោះជនម្នាក់នេះត្រូវគេទិញក្បាលមកវាបានដាក់ថ្នាំបំពុលនៅក្នុងសាច់ក្រពើដែលលោកហួរបានទិញមកវិញវាជាអ្នកក្បត់នឹងក្រុមមិនបាច់ភ្ញាក់ផ្អើលទេអូវាចេញទៅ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 សិនជាឯងចាញ់ហើយខ្ញុំនឹងជួនអសរ4នេះដល់ឯងព្រោះខ្ញុំជាអ្នកសរសេរដោយផ្ទាល់ដៃ
Yeah!
ឆ្លងឆ្លងយកឡើងឆ្លងឆ្លងនៅស្ៀបលោកដំស្នេហ៍សុធានស្លាប់ហើយទៀតកុំកំរើអីមិនអីទេខ្ញុំអីទេពួកឯងជាកងតម្រួតនៅខ្សែបន្ទាត់របស់អង់គ្លេសមិនអាចប្រើច្បាប់នៅកន្លែងនេះបានទេយើងមិនមែនជាតម្រួតទេយើងជាជនជាតិឈិនជនហើយនៅហ៊ូភីងស៊ឺយើងត្រូវតែនាំយកទៅជាមួយនឹងយើងដាច់ខាតហើយកុំស្មៃអសោះអាយស្មានថាអាចចាយចេញពីកន្លែងនេះបានដោយសុខហើយកុំរើកុំរើហើយទៀតជឿមើលទៅប្រហែលជាឯងត្រូវស្លាប់ផងក៏មិនដឹងឈប់សិនខ្ញុំសន្យាអ្នកទាំងអស់គ្នាកុំបាញ់អើសោះខ្ញុំយល់ថាចំពោះរឿងនេះត្រូវតែប្រើវិធីសន្តិភាពដោះស្រាយទើបបានបានសុធានស្លាប់ហើយគ្មានតម្លៃលះបង់ព្រោះតាតេរឆាននេះកាន់តែច្រើននោះទេលោកសាក់ពីបានឯងជាអ្នកដឹកនាំឆាប់នាំតបរបស់ឯងចាស់ចេញពីខ្ញុំស្នេហ៍លោកសាក់ពីខ្ញុំឥឡូវនេះជាមន្ត្រីធំជាងគេនៅទីនេះហើយឬមួយក៏ឯងប្រឆាំងនឹងវិជារបស់យើងទៀតបាទប្រងថយក្រោយលោកកាយអ្នកដែលស្លាប់ជាកងតបជប៉ុនម្នាក់ឥឡូវខ្ញុំត្រូវឲ្យឃាតករដោះសារចំពោះរាជរដ្ឋាភិបាលបើមិនអញ្ចឹងទេខ្ញុំពិបាកដោះសារចំពោះថ្នាក់លើខ្លាំងណាស់កងតបជប៉ុនប្រកាសជាមិនព្រមទេលោកចង់និយាយថាបើសិនជាខ្ញុំមិនស្លាប់ទេនោះកងតបនឹងយកឱកាសនេះធ្វើចម្បាំងមែនទេបានចាញ់លះបងខ្ញុំម្នាក់ចុះពិតជាក្រាន់បើម៉ែលោកជាកូនប្រុសម៉ែនេះចង់មើលទីមួយយ៉ាងម៉េចដែរយើងចង់មើលយ៉ាងម៉េចទៅបោះហើយដែរយើងរត់ទៅរត់មើលអឺសំពើផោះយាយបើបើបើអេសំពើមនុស្សមិនដែរឈិនឈិនអត់មែនឈិនឈិននោះអោហើយផាត់ដល់អើយមែនមែនទៅដល់ហើយយើងមកទៅផាត់ដល់ហើយបាយបាយស្លាប់ហើយហើយងាប់បាត់ទៅលោកអង់គ្លេសបានធ្វើដាក់ជប៉ុនអញ្ចឹងពួកជនជាតិជប៉ុនពួកជនជាតិអង់គ្លេសការបន្តក្រុមតែមួយទេពួកវារួមដៃគ្នាមកធ្វើបាបជនជាតិជាតិយើងនឹងដែរដែរមែនអត់ចង់ដែរមែនអត់មែនអត់នៅជនជាតិចង់ជីវរៈបរោះមួយរូបមែនតែបីដៃពីរជើងអាចទៅទីសាលាគុណហុងខុលឡើងរៀបដូចកទីលយ៉ាងអញ្ចឹងណោះអូយចង់ទៅអស់ចាមមិនដល់ស្ដាយណាស់ដល់អាយុខ្លីពេកស្ដាយមែនគេដំងណាស្ដាយណាស់អើយអើអូហេមានកាយណាអត់អីទេអត់អីទេពួកយើងទៅចែកគ្នាតទៅទៀតណាអូចម្លែកមែនហ្មងហើយមនុស្សស្មានថាអាសៀងជាជនក្បត់អញ្ចឹងសោះពួកខ្ញុំខំតែល្អជាមួយវាវាលើកនេះធ្វើជាខ្មោចចំនួនសាច់ច្បងទី5យ៉ាងទុកថាបានធ្វើរឿងល្អមួយដែរសាច់ច្បងទី5តើពួកយើងឥឡូវនេះត្រូវទៅណាអាយថាតើមើលពេលនេះប្រទេសចិនពួកយើងនៅកន្លែងណាដែលអាចធ្វើចម្បាំងជាមួយជប៉ុនបានសានអូល្អអញ្ចឹងយើងទៅទុំសានទៅ在忍他的痛快